សន្និសីទសារព័ត៌មាន SM Townline នៅ San Diego ត្រូវបានប្រកាសលុបចោលភ្លាមៗដោយ SM Entertainment ដោយសារតែការប្រួយបារម្ភពីសុវត្ថិភាពតំណាង Noise Entertainment បានប្រកាសប្រាប់អ្នកគ្រប់គ្រងនិងអ្នកកាសែតដែលកំពុងរងចាំសិល្បករនៅទីតាំងកំណត់ចំពោះការលុបចោលសន្និសីទនេះមូលហេតុសំខាន់នៃការលុបចោលព្រឹត្តិការណ៍នេះអាចព្រោះតែអ្នកគ្រប់គ្រងខ្លះមិនព្រមចាក់ចែងពីជាន់ទី1បន្ទាប់ពីមានការព្រមានជាច្រើនដងពីអ្នករៀបចំព្រឹត្តិការណ៍ដែលជាន់នេះសម្រាប់តែអ្នកសារព័ត៌មាននិងមន្ត្រីពាក់ព័ន្ធប៉ុណ្ណោះប៉ុន្តែក្រុមមនុស្សយ៉ាងច្រើនក៏បានប្រមូលផ្ដុំគ្នានៅទីនោះមិនព្រមផ្លាស់ទៅជាន់ទី2ឬទី3ឡើយបន្ទាប់ពីកម្មវិធីត្រូវបានលុបចោលអ្នកគ្រប់គ្រងជាច្រើនបានសម្ដែងការខកចិត្តខ្លាំងដោយចោទថាក្រុមហ៊ុនមិនគ្រប់ច្បាប់ធ្វើឲ្យពួកគេខកខាននៅក្នុងការជួបសិល្បករដោយផ្ទាល់ក្រោយពីរងចាំអរិយាពេលជាង3ម៉ោងចំណែកឯខ្លះទៀតលើកឡើងថាមន្ត្រីរៀបចំព្រឹត្តិការណ៍គួរតែខិតខំជាងនេះដើម្បីធានាសុវត្ថិភាព